នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីធ្ងន់ក៏ហើយម្ដងនេះម៉េងកែបច្ចិន្តាត្រូវភរិយាអតីតស្វាមីដាក់ពាក្យប្តឹងពីបទបរិហាគេនៅមុននេះបន្តិចបើយោងតាមភេងផ្លូវការរបស់សិល្បករកម្ពុជាបានឲ្យដឹងថាតារាចម្រៀងដ៏ល្បីឈ្មោះគឺអ្នកនាងម៉េងកែបច្ចិន្តាត្រូវបានភរិយាអតីតស្វាមីដាក់ពាក្យបណ្ដឹងទៅកាន់សាលាដំបូងរាជធានីភ្នំពេញចម្ពោះស្ត្រីដែលជាភរិយាអតីតស្វាមីមានឈ្មោះរស់សុផាន់បានប្តឹងតារាចម្រៀងស្រីជើងចាស់ល្បីឈ្មោះម៉េងកែបច្ចិន្តាទៅកាន់សាលាដំបូងរាជធានីភ្នំពេញពីបទបរិហាគេជាសាធារណៈនិងសំឡុតកុំអោយដាក់ពាក្យបណ្តឹងតាមបណ្ដាញសង្គម Facebook បើតាមក្នុងពាក្យបណ្ដឹងដាក់ចូលតុលាការកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2020នេះស្ត្រីដែលទំនងជាប្រពន្ធក្រោយរបស់លោកឧត្តមសេនីយ៍មួងឃឹមជាអតីតប្តីរបស់អ្នកនាងម៉េងកែបច្ចិន្តាបានប្តឹងទាមទារសំណងជំងឺចិនចំនួន100រៀលដែលសឹងតែមិនគួរឲ្យជឿនិងសុំឲ្យចោតប្រកាន់ផ្ដន់ទារទោសតាមច្បាប់និងសុំឲ្យប្រកាសសុំទោសលើបណ្ដាញសង្គម Facebook ជាសាធារណៈតែតិនទៅនឹងបណ្ដឹងនេះគេនៅមិនទាន់ឃើញមានការប្រតិកម្មយ៉ាងណាពីអ្នកនាងមេងកែបច្ចិន្តានៅឡើយនោះទេចានៅពេលនេះអ្នកនាងមេងកែបច្ចិន្តាត្រូវបានរាជាអតីតស្វាមីប្តឹងពីបទបរិហាគេជាសាធារណៈសំឡុតមិនឲ្យដាក់ពាក្យប្តឹងដែលបងប្អូនជាច្រើនបានដឹងហើយថានាងមេងកែបច្ចិន្តាគឺមានចំនួនជាមួយនឹងអតីតស្វាមីរយៈពេលប្រមាណថ្ងៃមកហើយនេះគឺគាត់តែងតែ live វីដេអូនិយាយរៀបរាប់អំពីដំណើររឿងនឹងនិយាយអំពីអតីតស្វាមីជាមួយនឹងប្រពន្ធក្រោយរបស់លោកទៀនចាយើងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងវិវត្តបែបណាអ្នកនាងមេងកែបច្ចិន្តាប្រតិកម្មបែបណានោះនឹងតាមដានបន្តទៀតចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា